ពរសូមចម្រើនពរញាតិញោមទាំងអស់ពរដែលបានចូលទស្សនាមើលតាមការថតរបស់អាត្មាភាពព្រះនាមសិលរកិតោភិក្ខុច័ន្ទរទ្ធីពរឥឡូវនេះគឺអាត្មានៅក្នុងវត្តអណ្ដូងស្វាយពរនៅក្នុងភូមិកន្ទើ2ស្រុកឃុំកន្ទើ2ស្រុកបានណន់ពរណាពរខេត្តបាត់ដំបងពរដែលអាត្មាមកថតពរដែលលោកឪមានហាពេតក៏មានជំងឺពរប្រចាំកាយពរដែលព្រះអង្គជំពាក់ញាតិញោមពរជំពាក់គ្រូពេទ្យពររួមទាំងអស់ហ្នឹងពរគឺចំនួន2,350,000ចាបងពរ2,350,000ពរនេះជាសរុបរបស់លោកឪពរនឹងលោកជំពាក់គេអញ្ចឹងណាបើជពាក់ថ្លៃឆ្នាំ8ផងបើឥឡូវនេះគឺលោកឪលោកអត់បានបតោងសរុបអីទេបើព្រោះថាជពាក់ញាតិញោមពេទ្យច្រើនណាបើ50,000បើនឹងជពាក់ច្រើនណាបើ2,350,000បើទាំងសរុបគ្នាហ្នឹងបើអញ្ចឹងលោកឪអត់បានបតោងសរុបទេទេបើអញ្ចឹងទេក្នុងវីដេអូនេះបើអាត្មាសង្ឃឹមថាញាតិញោមបើញោមប្រុសញោមស្រីបើចូលរួមម្នាក់បន្តិចម្នាក់បន្តិចបើសម្រាប់ឲ្យលោកឪបើដែរជួយបើឬក៏ថាឲ្យថ្លៃឆ្នាំពេទ្យបើជួយលោកខ្លះទៅញាតិញោមបើឲ្យថ្លៃឆ្នាំពេទ្យហើយលោកជំពាក់ពីមុនផងប៉ុណ្ណាបើនេះអាត្មាបានមកដល់ហើយបើហើយក៏បានយកបច្ច័យបើដែលញាតិញោមគាត់ផ្ញើតាមរយៈអាត្មាបើដូចជាបងថនសុខាបើបងថនសុខាគាត់មានសទ្ធាជ្រះថ្លាបើបានប្រគេនជាបច្ច័យ4សម្រាប់អាត្មាចាត់ចែងបើហ្នឹងចំនួន100ដុល្លារបើហើយរួចបងឈ្មោះអីខ្លះបងលោកតាឃឹមហមបើលោកតាឃឿនហមអញ្ចឹងហ៎ឃឿនហម100ដុល្លារដែរបើបន្តមក50ដុល្លារបើលោកហ៊ូលី10ដុល្លារបើលោកឈនលីលី50ដុល្លារដែរបើលោកសាននារីបូ140,000រៀលលុយខ្មែរលោកបានហៀងក៏100,000លុយខ្មែរដែរដែលបច្ច័យទាំងនេះបានមកដល់លោកតាដែលអាពាកនៅគង់វត្តលោកស្វាយហើយខ្ញុំចំណុចជើងយ៉ាប់ទៅបានឃើញនឹងបានអរគុណទៅលោកតាបន្តដែរនៅវាស្រែវាឆ្ងាយពីពេកណាស់ពេកមិនចង់មកជាបាទីព្រោះវាឆ្ងាយវាឆ្ងាយពេកដល់ហើយលោកតាក៏ខ្ទប់ខ្សោយរិទ្ធវិការនឹងដែរតែនៅបច្ច័យទៅបានមកដល់នេះគឺបានឃើញទទួលលោកតាបានសង្ឃឹមទៅបានជាបាខ្លះហើយតែមកជើងវត្តក៏ភេតិចអញ្ចឹងក៏លោកតាជួយពិបាកមែនអញ្ចឹងអបគ្លុយឧបត្ថម្ភទាំងប្រមាណនេះគឺបានដល់ពេទ្យព្រះអង្គបានយកជូនមកដល់ចំណាយពេលលឿឆ្ងាយមកជួយទៅវត្តពិបាកនៅឆ្ងាយដាច់ស្រយាលទីក្រុងនៅវាលស្រែអញ្ចឹងខ្ញុំបានចំណុះជើងវត្តគឺសូមជូនពរដល់អ្នកថវិកាដែលបានជួយមកពីក្រៅប្រទេសដូចនៅអាមេរិកនៅបារាំងអីចឹងបានជួយតិចច្រើនក៏ការចូលរួមមួយនគរពុទ្ធសាសនាមានទឹកចិត្តនៅក្នុងវត្តតទៅទៀតអញ្ចឹងខ្ញុំបាទចំណុះជើងវត្តក៏សូមជូនពរដល់ម្ចាស់ថវិកាដែលមានលះបង់ជាជ្រះថ្លាដល់ព្រះអង្គខ្ញុំសូមឲ្យពុទ្ធសាសនាជួយតាមថែរក្សាបងនៅទីចិត្តទីឆ្ងាយយ៉ាងណាក្តីសូមឲ្យបងទទួលបានជោគជ័យជំនះនិងជាគ្រប់ភារកិច្ចការងារខ្ញុំបាទសូមអរគុណសាធុសាធុបងអាត្មាសូមម្ដងទៀតសូមអានឈ្មោះមានញោមស្រីខ្លះមានញោមប្រុសខ្លះអញ្ចឹងណាបើញោមស្រីនៅស្រុកខ្មែរមាន140,000មាន100,000អញ្ចឹងបងអានសូមម្ដងទៀតបើទាំងអស់ហ្នឹងមកបើបើបើអានបើបើសូមអានឈ្មោះម្ដងទៀតលោកតាឃឿនហមហ្នឹងបាទសារ៉ាអាមេរិកចំនួន100ដុល្លារបាទលោកតាសែនមិនដាក់នឹងខាងណា50ដុល្លារដែរ
ពពនឹងនៅអាមេរិកដែរអាមេរិកដែរបាទពពសាសម្ដងហើយ50ដុល្លារពអឺលោកហ៊ូលីនេះអត់ដឹងថាគាត់ជាណៅណាឬស្អីគាត់ញ៉ាំបានដែរពពញ៉ាំបាន10ដុល្លារដែរពពលោកសូរីនេះសូរីធីអឺសូរីធីអត់ដឹងអីគាត់កម្រងនៅឡើយអឺលោកឈុនមីលីបាទឈុនមីលីឈុនមីលីស្រីស្រីហើយពពមិនដឹងថានៅអាមេរិកដែរនៅភ្នំពេញនៅភ្នំពេញស្រុកខ្មែរក៏ញាតិញោមនៅស្រុកខ្មែរស្រុកខ្មែរបាន50ដុល្លារបានមកដល់ហើយឃើញលុយមកដល់ហើយព្រះអង្គជួយមកលោកសាន់រីបូបាន140,000រៀលនៅស្រុកខ្មែរដែរយើងពើពើបាទបានអញ្ចឹងលោកអានហ៊ានបាន100,000លុយខ្មែរដែរបាទពើពើលោកព្រះអង្គបានរកឃើញគ្រប់ចំនួនទាំងអស់ចឹងអរគុណណាស់អរគុណអរគុណបងបងខ្ញុំថវិកាជួយដល់វត្តដល់ព្រះអង្គនៅពងអាទិត្យនេះបាទបាទអញ្ចឹងលុយឃើញនឹងអស់គ្នាគឺខ្ញុំបាត់ទៅណាមករៀនទៅអញ្ចឹងបាទបាទបងព្រះអង្គសង្ឃឹមថាបានលុយបានជួយឲ្យពេទ្យពេទ្យចង់មកព្យាបាលវិឆាយពេទ្យខ្ញុំចង្អាយឆ្ងាយនឹងពេទ្យងាយចង់មកទីបាទបាទពេលវេលាគេរស់ទីមកការព្យាបាលគឺត្រូវការគេគិតថ្លៃឲ្យទៅថ្លៃថោកគេចង់មកមើលយើងទៅចោលវត្តទៀតក៏ឯងទៅបានអញ្ចឹងអរគុណព្រះអង្គគ្រប់អរគុណព្រះអង្គបានខំពំពាកយកទៅជួយបានជាលុយនេះនឹងជួយពូព្រះអង្គនឹងចាស់ជំនួយទាំងអស់សូមឲ្យលោកជួបតែដូចសុខចម្រើនកុំឲ្យមានរោគាសម្បីរោគស៊ីមិនបានបានអរគុណណាស់